បងគីឡូបងចុះពិតប្រាកដមែនណាបាទពិតប្រាកដមែនគីឡូរបស់ខ្ញុំបានចុះបានស្រកពិតប្រាកដមែនពី81គីឡូចុះមកសល់67គីឡូលើសខ្ញុំអត់បានសម្ដែងហើយខ្ញុំក៏អត់បានបង្កើតវីដេអូ AI ដើម្បីបន្លំភ្នែកនរណាដែរនេះគឺជារឿងពិតរបស់ខ្ញុំបងប្អូនអាចតាមដានអង្កេតអំពីចរិតលក្ខណៈរបស់ខ្ញុំតើខ្ញុំជាមនុស្សបែបណាបន្ទាប់មកបងប្អូនសិក្សាស្វែងយល់អំពីកាហ្វេខ្ញីខ្មៅជាមួយនឹង VR4 ចម្រាញ់មើមខ្ញីខ្មៅសុទ្ធ100%តើវាពិតជាមានសមត្ថភាពជួយរាងកាយបងប្អូននេះសំសួនពិតប្រាកដមែនឬក៏អត់វាពិតជាអាចជួយដោះស្រាយទៅលើបញ្ហាលើសស្ករលើសខ្លាញ់លើសគីឡូការរលាកកោសិការ៉ាំរ៉ៃដូចជាក្រពះពោះវៀនតម្រងនោមមែនឬក៏អត់បងប្អូនតាមដានសិក្សាស្វែងយល់ស្រាវជ្រាវការពិតនឹងបង្ហាញនៅចំពោះ